អត់ទៅទេទៅអត់បានទេហេតុអីក៏ខ្ញុំចូលមិនមែនណាខ្ញុំមានធ្វើស្អីខុសច្បាប់ប alé ឆៃបើខ្ញុំហ៎តែខ្ញុំសិនខ្ញុំមានអាវុធខុសច្បាប់បបបើខ្ញុំមានអាវុធខុសច្បាប់ខ្ញុំខត់ខ្ញុំមិនអោយខ្ញុំចូលនេះដីខ្មែររឿងនេះអោយខ្ញុំចូលវិធានរដ្ឋបន្តឹងសន្តិសុខមិនអោយមនុស្សទៅឈរនៅមុខសាលាធររាជធានីភ្នំពេញដើម្បីតាមដានសាវនាកាមេដឹកនាំគណៈបច្ចំទាស់លោកកឹមសខានៅថ្ងៃពុហោះនេះជំរុញអោយមានការរិះគន់ថាតុលាការនៅកម្ពុជាកាត់ទោសបានតែមនុស្សស្លូតត្រង់ចំណែកឯបទអូក្រិដ្ឋរៀលដាលស្ទើរពេញផ្ទៃប្រទេសមិនមានចំណាត់ការនោះទីនេះបើតាមវីដេអូឡាយផ្ទាល់នៅថ្ងៃទី9ខែឧសភាឆ្នាំ2024នេះចំពេលដែលមេដឹកនាំគណៈបកជំទាស់លោកកឹមសុខាចូលតតាំងក្តីជុំវិញសំណុំរឿងប្តឹងទាស់ជុំទី8នៅសាលាធររាជធានីភ្នំពេញការប៉ះទង្គិចដោយពាក្យសម្ដីនេះចំពេលដែលកម្លាំងរដ្ឋបន្តឹងសន្តិសុខបានព្យាយាមដាក់របាំងបិទផ្លូវនិងពង្រាយកម្លាំងទប់ស្កាត់សកម្មជនដីធ្លីចំនួន3នាក់មិនឲ្យឈរនៅមុខសាលាជំរះក្តីនេះតាមការគ្រោងទុកដែលកងកម្លាំងទាំងនោះអះអាងថាវិធានរារាំងនេះគឺធ្វើតាមបទបញ្ជាមេខ្ញុំមកគាំទ្រទេខ្ញុំអត់មានជួយដោគ្រឿងញៀនអត់មានលោកគ្រឿងសបាំងណាអត់មានខ្លាំងអត់មានអីទេណាខ្ញុំអត់មានធ្វើអីខុសច្បាប់ទេបងហ្នឹងហើយធម្មជាស្ដាយដូចគ្នាតើតើតើឲ្យចូលបានចូលហើយឥឡូវខ្ញុំសួរហេតុអីក៏ហាមខុសពុកឥឡូវខ្ញុំគួរយកបោថ្នាក់ដឹកនាំសិនយកលេឲ្យស្ដាប់ជួយឥឡូវសុំអណិតអ្នកកងកុំហងឥឡូវស្ដាប់ខ្ញុំបានទេខែមកហើយខ្ញុំសុំម៉ាក់10នាទីខ្ញុំសូមយកបោថ្នាក់ដឹកនាំតិចប៉ុន្តែប៉ុណ្្នឹងទៅអ្នកស្រីអេងសុខាដែលត្រូវបានរារាំងហៅវិធានការនេះថាជាការអនុវត្តប្រជាធិបតេយ្យបែបคล้ายๆសន្តិភាពក្រោមរូបភាពបន្លំភ្នែកប្រជាពលរដ្ឋកាត់ទោសតែមនុស្សស្លូតត្រង់តែបទអូក្រិដ្ឋនិងអំពើរំលោភបំពានជាច្រើនទៀតកំពុងគំរាមកំហែងជីវភាពពលរដ្ឋអញ្ញាធម៌ពាក់ព័ន្ធមិនបានទប់ស្កាត់ឲ្យមានប្រសិទ្ធភាពទីធ្វើបាបតាប្រជាជនប្លន់ផ្ទះប្លន់សំបែងប្លន់គេមិនបានចាប់គេដាក់គុកចោតគេណាវាត្រឹមតើអត់អ្នកដែលគាត់ចាប់មកគាត់អត់ញ៉ាអីអាអ្នកជន់ដល់គ្រឿងញៀនអំពើខុសច្បាប់លបែងពេញប្រទេសហើយឥឡូវច្បាប់ចឹងឯងសម្លាប់ទៅសម្លាប់អស់ទៅសម្លាប់ទៅមកតឡាការហ្នឹងទៅបើយើងមិនហ៊ាននិយាយយើងមិនហ៊ានប្រឈមមុខពួកគេនៅតែធ្វើអាទាំងពើខ្មៅងងឹតដាក់ពួកយើងអញ្ចឹងឥឡូវសម្លាប់សម្លាប់ទៅនៅមុខតឡាការហ្នឹងនេះពួកខ្ញុំមករោស្លាប់ហើយស្ថាបនិកនៃគណៈបកកែតម្រង់កម្ពុជាលោកអ៊ូចាន់រតហាក់បង្ហាញពីភាពអស់សំណើចលើវិធានការរារាំងនេះដោយលោកថាវាមិនគួរបណ្តែតបណ្តោយឲ្យបញ្ហានេះកើតឡើងជាបន្តបន្ទាប់ក្នុងសង្គមប្រជាធិបតេយ្យនោះទីខ្ញុំឃើញទៅអញ្ញាធម៌ជឿនមានការប្រុងប្រយ័ត្ននឹងលើសពីអត់ស្អីទៅអាចឆាតឡើងណាវិធានការមួយចំនួនច្រើនតែវា over react នេះទៅវាលើសវាលើសពីស្អីដែលអាចកើតឡើងនោះហើយការប្រុងប្រយ័ត្នឬក៏ទង្វើទាំងឡាយដែលប៉ះពាល់ដល់ជីវប្រវត្តិនោះវាคล้ายទៅជាអំពើដែលរឹតបន្តឹងសេរីភាពរបស់ជីវប្រវត្តិនោះហើយខ្ញុំយល់ថាវាជារឿងមួយដែលមិនគួរកើតឡើងទេក្រៅពីជីវប្រវត្តិដោយឡែកនាយកចាត់ការទូតទៅនៃអង្គការលីកូដូលោកអំសំអាតចាត់ទុកវិធាននេះថាជាការរំលោភបំពានសិទ្ធិមនុស្សបើការហាមឃាត់នោះមិនមែនជាករណីចាំបាច់ដូចជាការចង្អៀតណែនៅក្នុងបន្ទប់សាវនាកាឬបញ្ហាអសន្តិសុខណាមួយនៅមុខតុលាការឡើយដោយលោកអះអាងថាការជំនុំជម្រះជាសាធារណៈពរដ្ឋគ្រប់រូបមានសិទ្ធិតាមដាននិងតាមឃ្លាំមើលដោយសន្តិវិធី
មានច្បាប់ថាហាមខ្វាត់ឬក៏មិនឲ្យទៅមុខតុលាការតែគេថាយេបតាហ្នឹងគាត់ថាបើមិនមានបញ្ហាបន្តនៅចលាចលឬអសន្តិសុខអីទេគាត់គាត់ទៅចូលរួមធម្មតាគ្មានអ្នកណាហាមខ្វាត់ទេព្រោះវាជាទីសាធារណៈជាផ្លូវសាធារណៈហើយជាកន្លែងលក់ដូរអីនៅខាងមុខនឹងជាសាធារណៈដែរទេហ្នឹងជាការរំលោភទៅលើសេរីភាពក្នុងការដាក់ហើរបស់ពលរដ្ឋរបាយការណ៍នានាបង្ហាញថាសេរីភាពបញ្ចេញមតិពាក់ព័ន្ធទៅនឹងសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយត្រូវបានរំលោភបំពានជាប្រព័ន្ធចាប់តាំងពីឆ្នាំ2017ក្រោយពីបកកណ្ដាលអំណាចធ្វើយុទ្ធនាការបោសសម្អាតអ្នកនិយមប្រជាធិបតេយ្យវិធាននោះចំពេលដែលអ្នកបោះឆ្នោតបានដកសេចក្តីទុកចិត្តពីបកកណ្ដាលអំណាចដែលសញ្ញកឆ្នោតកើនទៅលើគណៈបកប្រឆាំងគឺគណៈបកសង្គ្រោះជាតិដែលដឹកនាំដោយលោកកឹមសុខានិងលោកសំរងស៊ីរបាយការណ៍ទាំងនោះហាក់ស៊ីសង្វាក់គ្នាទៅនឹងការរកឃើញរបស់ក្រុមអ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិដែលបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍រួមពីទីក្រុងហ្សឺណែវកាលពីខែមេសាឆ្នាំ2024អ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិបានរកឃើញថាសកម្មជនសិទ្ធិមនុស្សនិងសកម្មជននយោបាយក្នុងប្រទេសកម្ពុជារងការយាយីនិងផ្ដន្ទាទោសដោយមិនត្រឹមត្រូវបំពានសិទ្ធិសេរីភាពបញ្ចេញមតិផ្ទុយពីកតិកាសញ្ញាអន្តរជាតិស្ដីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយពួកគេបានគូសបញ្ជាក់ថាវិធាននេះបានជះឥទ្ធិពលអាក្រក់ដល់អ្នកធ្វើការងារសិទ្ធិមនុស្សនិងរារាំងដល់ពលរដ្ឋមិនឲ្យចូលរួមឈឺឆ្អាលពីបញ្ហាសង្គមដែលបង្ហាញថាមេដឹកនាំកម្ពុជាដែលកំពុងគ្រប់គ្រងអំណាចបច្ចុប្បន្នមិនបានបំពេញកាតព្វកិច្ចអនុវត្តស្មារតីរដ្ឋធម្មនុញ្ញជាច្បាប់កំពូលរបស់ជាតិនោះទីខ្ញុំញឹមសុខន VOD